លោកបៃដិនថាព្រឹត្តិការណ៍ដែលបង្កើតឡើងដោយពូទីននិងហាម៉ាស់ធ្វើឲ្យសហរដ្ឋអាមេរិកនាំពិភពលោករួបរងគ្នាប្រធានាធិបតីសហរដ្ឋអាមេរិកលោកโจបៃដិនបានមានប្រសាសន៍ប្រាប់ទៅកាន់សភានៅក្នុងការអំពាវនាវសុំនៅថវិកាបន្ថែមទៀតដើម្បីគាំទ្រដល់អ៊ីស្រាអែលនិងអ៊ុយក្រែនហើយបញ្ជាក់អំពីការដែលប្រទេសទាំងពីរនេះជួបបញ្ហាប្រឈមអ្វីខ្លះហើយសហរដ្ឋអាមេរិកត្រូវដើរតួនាទីដូចម្តេចថ្លែងនៅឯការិយាល័យពងក្រពើលោកបៃដិនបានស្វាស្វែងរកទំនាក់ទំនងជាមួយនឹងអ្វីដែលលោកមើលឃើញថាសកម្មភាពរបស់ហាម៉ាស់និងសកម្មភាពរបស់លោក Vladimir Putin វាកើតឡើងអាក្រក់ហើយវាអាចតាក់ទងគ្នាដោយមិនដាច់ខ្លះលោកបាននិយាយអំពីព្រឹត្តិការណ៍បើកឆាកនៅក្នុងការដែលលោក Putin បញ្ជូនកងទ័ពទៅលុកលុយអ៊ុយក្រែននៅក្នុងខែកុម្ភៈឆ្នាំ2022លោក Biden បាននិយាយថាក្នុងបំណងនៅក្នុងការបញ្ឈប់ការឈ្លានពាននេះដែលមិនត្រឹមតែនិយាយអំពីបញ្ហាសន្តិសុខរបស់សហរដ្ឋអាមេរិកនោះទេក៏ប៉ុន្តែវាគឺជារឿងរ៉ាវដែលផ្ដោតទៅលើពិភពលោកក្នុងទំហំធំតែម្ដងហាម៉ាស់ក៏ដូចជាលោកពូទីនបានបង្ហាញអំពីការគម្រាមកំហែងខុសៗគ្នាក៏ប៉ុន្តែវាចែករំលែករឿងរ៉ាវមួយចំនួនដូចគឺថាពួកគេបំផ្លាញប្រជាធិបតេយ្យរបស់ប្រទេសជិតខាងដូចគ្នាហើយលោកបាននិយាយថាបើសិនជាសហរដ្ឋអាមេរិកដើរចេញហើយទុកឲ្យពួកឈ្លានពានជោគជ័យនោះគឺថាជំលោះវានឹងកាន់តែរីករាលដាលហើយទៅដល់ផ្នែកផ្សេងផ្សេងនៃពិភពលោកភាពជាអ្នកដឹកនាំសហរដ្ឋអាមេរិកគឺកំពុងតែធ្វើរឿងនេះឲ្យពិភពលោកនៅជាមួយនឹងគ្នាហើយលោក Biden បានមានប្រសាសន៍នៅក្នុងកំឡុងពេល10នាទីដែលលោកត្រូវជជែកនៅការិយាល័យពងក្រពើក្នុងកំឡុងរដ្ឋបាលរបស់លោកលោកថាសម្ព័ន្ធភាពសហរដ្ឋអាមេរិកគឺជាអ្នកដែលធ្វើឲ្យសហរដ្ឋអាមេរិកធ្វើរឿងនេះបានដោយសុវត្ថិភាពគុណតម្លៃរបស់សហរដ្ឋអាមេរិកកំពុងតែធ្វើឡើងជាមួយនឹងដៃគូនានានៅក្នុងពិភពលោកដែលចង់ធ្វើការជាមួយនឹងយើងលោក Biden បាននិយាយប្រមាណមកមុននឹងលោកត្រឡប់ភ្លាមៗមកពីតែលអាវីដែលជាទីដែលលោកបាននិយាយអំពីការគ្រប់គ្រងរបស់សហរដ្ឋអាមេរិកយ៉ាងដូចម្តេចខ្លះសម្រាប់អ៊ីស្រាអែលនៅក្នុងពេលដែលអ៊ីស្រាអែលមានផែនការក្នុងការបិទគប់ហ្គាហ្សាហើយធ្វើការទម្លាក់គ្រាប់បែកទៅកាន់លំនៅឋានរបស់ជនជាតិប៉ាឡេស្ទីនដែលមានដល់ទៅប្រជាជន2លាន3សែននាក់នេះទស្សនកិច្ចរបស់លោកបានជួបជាមួយនឹងមេដឹកនាំអារ៉ាប់ផ្សេងៗទៀតហើយបានជជែកគ្នាអំពីរឿងរ៉ាវជាច្រើនដែលពាក់ព័ន្ធជាមួយនឹងអ៊ីស្រាអែលនេះតែម្ដងហើយទស្សនកិច្ចរបស់លោកនៅជាមួយនឹងមេដឹកនាំអារ៉ាប់មួយចំនួនត្រូវបានផ្អាកភ្លាមៗនៅក្នុងពេលដែលមានការវាយប្រហារដល់មន្ទីរពេទ្យអាល់អាលីអារ៉ាប់ដែលបានសម្លាប់មនុស្សភ្លាមៗ500នាក់លោក Biden ចាំពេលដែលមានការអំពាវនាវសម្រាប់បាត់ឈប់បាញ់លោកនៅតែនិយាយពីការប្រញាញ់ចិត្តរបស់លោកជាមួយនឹងអេស៊ីបនៅក្នុងការបើក Rafah ដើម្បីជំនួយនៅមនុស្សធម៌ជូនទៅដល់ប្រជាជនប៉ាឡេស្ទីនដែលត្រូវការហើយជាពិសេសគឺស្ថិតនៅក្នុងភាគខាងត្បូងនៃកាហ្សាលោក Biden បាននិយាយអំពីតម្រូវការបន្ទាន់ទៅកាន់សភានៅក្នុងការគ្រប់គ្រងអ៊ីស្រាអែលនិងអ៊ុយក្រែនដោយមិនដាច់ខ្លះកាលពីថ្ងៃសោះហើយលោកបាននិយាយថាលោកមិនទុកតម្លៃនៃកញ្ចប់ថវិកាចោលនោះទេក៏ប៉ុន្តែរបាយការណ៍បានឲ្យដឹងថាវាអាចច្រើនរហូតដល់ទៅ100,000,000 ដុល្លារលោក Biden បាននិយាយថាយើងវិនិយោគដូចនេះគឺជាការវិនិយោគដ៏ត្រឹមត្រូវសម្រាប់សន្តិសុខអនាគតចំនួនច្រើនទៀតរបស់សហរដ្ឋអាមេរិកលោក Biden បានបញ្ជាក់ទៅកាន់សភាមកពីសាធារណរដ្ឋនៃប្រជាធិបតេយ្យដែលនៅសភាជាន់ទាបគឺកំពុងតែមានបញ្ហានៅក្នុងការជ្រើសរើសនៅប្រធានសភាថ្មីបន្ទាប់ពី McCarthy ត្រូវបានដកចោលកាលពីខែមុនលោកបាននិយាយប្រាប់ទៅកាន់អ្នកនយោបាយទាំងអស់នោះដោយនិយាយថាសង្អប់នយោបាយវាត្រូវតែមានទំនួលខុសត្រូវលើរឿងនេះក៏ប៉ុន្តែមានក្រុមអ្នកនយោបាយមួយចំនួនផ្នែកអភិរក្សនិយមមកពីសាធារណរដ្ឋបានបង្ហាញអំពីការជំទាស់ចំពោះការបន្តជំនួយសម្រាប់អ៊ុយក្រែនក៏ប៉ុន្តែអ្នកវិភាគនិយាយថាសហរដ្ឋអាមេរិកនៅតែបង្ហាញការគាំទ្រនៅកម្រិតប្រដូចផ្ដើមខ្លាំងខ្លាហើយក៏គាំទ្រទៅលើប្រសាសន៍របស់លោក Biden ដែលវាអាចនឹងឈ្នះនៅប្រជាជនជាច្រើនអ្នកទៅវិញទៀតនិយាយអំពីចំនួនអ៊ីស្រាអែលគឺចំនួននៅកាហ្សាវាបានឆាប់ឆេះឡើងកាលពីថ្ងៃទី7 ដុល្លារនៅពេលដែលហាម៉ាស់បានបើកការវាយប្រហារជាង5000គ្រាប់រ៉ុកកែតដែលបានសម្លាប់មនុស្ស1400នាក់ភ្លាមៗហើយប្រជាជនប៉ាឡេស្ទីននៅក្នុងពេលនេះ3785នាក់ត្រូវបានបាត់បង់ជីវិតនៅក្នុងយុទ្ធនាការនៃការទម្លាក់គ្រាប់បែករបស់អ៊ីស្រាអែលលោក Biden បានឆោតហាម៉ាស់ថាគឺជាបិសាចល្ងង់ខ្លៃនៅក្នុងពិភពលោកនេះតែម្ដងនៅពេលដែលនិយាយប្រកាសអំពីការគ្រប់គ្រងរបស់លោកសម្រាប់អ៊ីស្រាអែលលោក Biden បាននិយាយថាលោកខូចចិត្តខ្លាំងណាស់ចំពោះសោកនាដកម្មដែលបានកើតឡើងទៅលើការរស់នៅរបស់ប្រជាជនប៉ាឡេស្ទីនហើយលោកបាននិយាយថាអាញាធរប៉ាឡេស្ទីនលោកបាននិយាយជាមួយនឹងអាញាធរប៉ាឡេស្ទីនបាននិយាយជាមួយនឹងប្រធានាធិបតីម៉ាត់មូអាបេសដែលបញ្ជាក់អំពីការដែលសហរដ្ឋអាមេរិកនៅតែគ្រប់គ្រងសិទ្ធិថ្លៃថ្នូរនិងសិទ្ធិនៃការសម្រេចចិត្តដោយស្វ័យភាពរបស់ប្រជាជនប៉ាឡេ
ស្ទីនលោកបានបញ្ជាក់អំពីតម្រូវការជាចាំបាច់នៅក្នុងការផ្តល់ជំនួយមនុស្សធម៌ហើយបានក៏សម្គាល់អំពីការយល់ព្រមនៅក្នុងការផ្គត់ផ្គង់នៅអាហារទឹកក៏ដូចជាស្បៀងទៅកាន់កាសាលោកថាមិនអាចបោះបង់ចោលទេនៅសន្តិភាពយើងមិនអាចនៅក្នុងការបោះបង់ដំណោះស្រាយរដ្ឋពីរអ៊ីស្រាអែលនិងប៉ាឡេស្ទីនស្មើគ្នាដើម្បីទទួលបាននៅការរស់នៅដោយសុវត្ថិភាពដោយថ្លៃថ្នូរនិងដោយសន្តិភាពផងដែរលោក Biden នៅឯការិយាល័យពងក្រពើក៏នៅតែបញ្ជាក់អំពីការគ្រប់គ្រងដោយម្ដេចផងដែរចំពោះអ៊ុយក្រែនដោយលោកបាននិយាយថាសហរដ្ឋអាមេរិកជាផ្នែកមួយនៅក្នុងផ្នែកប្រទេស50ឯណោះដែលគ្រប់គ្រងអ៊ុយក្រែនតាំងពីដើមរៀងមកហើយនៅធ្វើឲ្យអ៊ុយក្រែនទទួលបាននូវអាវុធដែលពួកគេត្រូវការដើម្បីការពារខ្លួនលោក Biden បានសង្កត់ធ្ងន់យ៉ាងដូចនេះក៏ប៉ុន្តែលោកបានមិនបញ្ជាក់អំពីផែនការថាមានដែរឬអត់ទេដែលថាសហរដ្ឋអាមេរិកនឹងបញ្ជូនកងទ័ពទៅកាន់អឺរ៉ុបខាងកើតយ៉ាងណាមិញលោកបាននិយាយថានឹងធ្វើឲ្យប្រកាសថាអ៊ុយក្រែននៅទទួលបាននូវអាវុធដែលពួកគេត្រូវការហើយលោកបានបញ្ជាក់ទៅកាន់អ្នកស្ដាប់នៅក្នុងប្រទេសរបស់លោកថាមិនទាន់មានផែនការនៅឡើយនៅក្នុងការបញ្ជូនកងទ័ពសហរដ្ឋអាមេរិកទៅកាន់អឺរ៉ុបខាងកើតលោក Biden បានបន្តគូបញ្ជាក់ថានៅពេលដែលលោកពូទីនឈ្លានពានអ៊ុយក្រែនគឺលោកបានគិតថាពូទីនអាចនឹងយកក្រុងគីវបានហើយនឹងអ៊ុយក្រែនទាំងមូលក្នុងរយៈពេលប៉ុន្មានថ្ងៃក៏ប៉ុន្តែលោកក៏បញ្ជាក់ថាពូទីនគិតយ៉ាងដូចនេះគឺវាខុសហើយលោកបានមើលឃើញថាសម្រាប់សហរដ្ឋអាមេរិកគឺបានមើលឃើញថាលោកពូទីននឹងប្រជាហើយសម្រាប់លោក Biden នឹងបន្តជួយរហូតដល់តែលោកពូទីនប្រជាក្រុងគៀវគឺឈរជាមួយនឹងប្រជាជនដ៏អង់អាចក្លាហានរបស់ប្រជាជនអ៊ុយក្រែនដែលជាប្រជាជនអ៊ុយក្រែនហើយក្រុងគៀវនឹងទទួលបានទឹកដីមកវិញខណៈដែលពេលនេះលោកបញ្ជាក់ប្រាប់ពិភពលោកថាក្រុងគៀវបានទទួលបានសឹងតែ 50% ហើយនៃទឹកដីដែលរុស្ស៊ីកាន់កាប់ឈ្លានពាននេះពេលកន្លងមក